បាទសូមស្វាគមន៍ការចូលមកកាន់ខ្មែរ Free Video Training នៅក្នុងវីដេអូមួយនេះដែរលោកអ្នកនឹងបានសិក្សាពីមេរៀនទី8នៃកម្មវិធី Microsoft Excel នៅក្នុងមេរៀនទី8នៃកម្មវិធី Microsoft Excel នេះផងដែរយើងបានរៀបចំឡើងឲ្យមានចំនួន4មាតិកាដែលនិយាយតាក់ទងទៅនឹងការប្រើប្រាស់រូបមន្តរូបមន្តទី1របស់យើងគឺ Average ការគណនារកមធ្យមភាគឬក៏តម្លៃជាមធ្យមរូបមន្តទី2របស់យើងគឺ range ការប្រើប្រាស់របស់វាគឺដើម្បីរកចំណាត់ថ្នាក់រូបមន្តទី3របស់យើងគឺ sum if ប្រើសម្រាប់បូកតម្លៃអ្វីមួយបញ្ចូលគ្នាដោយមានលក្ខខណ្ឌរូបមន្តទី4របស់យើងគឺ count if ប្រើសម្រាប់បូករកតម្លៃសំទោសរាប់នៅចំនួនអ្វីមួយដោយមានលក្ខខណ្ឌដូចគ្នាអូខេឥឡូវយើងចូលមកមើលនៅចំណុចបន្ទាប់នេះគឺជារូបមន្តនៃ average មួយនេះជារូបមន្តនៃ range មួយនេះជារូបមន្តនៃ sum if និងមួយនេះជារូបមន្តនៃ count if អូខេដើម្បីឲ្យកាន់តែច្បាស់និងលម្អិតថែមទៀតយើងចូលទៅក្នុងកម្មវិធី Microsoft Excel ដើម្បីអនុវត្តទាំងអស់គ្នាអូខេឧទាហរណ៍ថានេះជាអ្វីជាមេរៀនមុនដែលយើងបានអនុវត្តកាលពីមេរៀនទី7របស់យើងឥឡូវយើងនឹងចូលមកដល់មេរៀនទី8យើងអនុវត្តពីរូបមន្តទៀតនៅក្នុងលំហាត់របស់យើងនេះគឺយើងចង់ធ្វើទៅលើ average គឺរកមធ្យមភាគនៃសិស្សនីមួយៗយើងមករកចំនួន total សរុបហើយមាន total សរុបទៅលើពិន្ទុដែលខ្ពស់ជាងគេពិន្ទុដែលទាបជាងគេចំនួនមុខវិជ្ជាដែលយើងបានប្រឡងឥឡូវយើងអាចរកមធ្យមភាគបើជាទូទៅយើងអាចធ្វើកាខ្យូឬក៏យើងអាចធ្វើទៅលើក្រដាសសមានន័យថាយើងយកពិន្ទុនៃមុខវិជ្ជាទី1បូកពិន្ទុមុខវិជ្ជាទី2បូកពិន្ទុនៃមុខវិជ្ជាទី3បូកពិន្ទុនៃមុខវិជ្ជាទី4បន្ទាប់មកយកចែកនឹងចំនួននឹងមុខវិជ្ជាដែលយើងបានប្រឡងមានន័យថាយកតម្លៃ4មុខវិជ្ជានេះបូកបញ្ចូលគ្នាហើយចែកនឹង4គឺយើងនឹងឃើញមធ្យមភាគយើងអាចធ្វើអញ្ចេះស្មើ3បន្ទាប់មកខ្ញុំបូកពិន្ទុទាំង4នឹងបញ្ចូលគ្នាហើយខ្ញុំបិទពងកញ្ចក់ខ្ញុំចែកនឹងចំនួនមុខវិជ្ជាគឺចែកទាំង4គឺឃើញ 71.25 ឬមួយក៏យើងប្រើរូបមន្ត average តែម្ដងគឺយើងស្មើ average ស្មើ averageហើយយើង select លើចំនួនមុខវិជ្ជាដែលយើងបានប្រឡងគឺ4មុខវិជ្ជាហើយយើង enter ទៅគឺវានឹងចេញ 71.25 ដូចគ្នាទៅនឹងការធ្វើ sum ហើយនឹងចែកទាំង4ដូចគ្នាអូខេយើងធ្វើមួយហើយយើងអាចអូសមកបានចំពោះ range វិញគឺការប្រើប្រាស់ចំណាត់ថ្នាក់ការរកនៅចំណាត់ថ្នាក់គឺយើងស្មើ range គឺរកចំណាត់ថ្នាក់រកចំណាត់ថ្នាក់ទៅតាមអ្វីរកចំណាត់ថ្នាក់ទៅតាម average កាលណាមធ្យមភាគសិស្សមួយណាខ្ពស់ជាងគេនោះគេនឹងជាប់ចំណាត់ថ្នាក់លេខ1កាលណាពិន្ទុសិស្សណាដែលទាបជាងគេគេនឹងជាប់ចំណាត់ថ្នាក់ក្រោយគេអូខេខ្ញុំនឹងស្មើ range ហើយខ្ញុំ select ទៅលើចំណាត់ថ្នាក់ទី1គឺ select ទៅលើ number មិនមែន number ទាំងអស់ទេគឺ number 1ដើម្បីយកទៅប្រៀបធៀបជាមួយនឹងគេគឺខ្ញុំ select ទៅលើ70នេះបន្ទាប់មកខ្ញុំចុច comma ហើយខ្ញុំ select ទៅលើ reference នេះបញ្ជាក់ថាពិន្ទុនៃសិស្សទាំងអស់គឺមានចំនួនប្រមាណគឺខ្ញុំត្រូវការ select ទៅលើទាំងអស់ទៅលើមធ្យមភាគទាំងអស់ដើម្បីយកមួយនេះមកប្រៀបធៀបជាមួយនឹងគេទាំងអស់តើវាតូចជាងគេប្រមាណណាហើយធំជាងគេប្រមាណណានឹងវាត្រូវជាប់ចំណាត់ថ្នាក់លេខប្រមាណដើម្បីប្រៀបធៀបទាំងអស់អញ្ចឹងខ្ញុំត្រូវការ select ទាំងអស់ហើយយើងត្រូវការចង់ F4 មួយគឺចង់ F4 ហើយសំយើង Enter យើងទាញមកវាត្រូវត្រឹមត្រូវហើយដើម្បីបានជាយើងត្រូវការចង់ F4 យើងមើលបើសិនបើយើងអត់បានចង់ F4 ទេខ្ញុំដាក់ស្មើ Range ហើយខ្ញុំ select លើបន្ទាត់មួយនេះខ្ញុំ comma ខ្ញុំអត់ចង់ F4 ទេខ្ញុំ select លើបន្ទាត់មួយនេះ Enter សំទោស
inter dương khơi nha mùi nít chìm nặt thật lệnh buồn dương mơ mà flat khơi thà lệnh bà môi bỏ dương cứ miễn bỏ khiêu cứ xe mùi nít ai ô ai đi phần bỏ dương cứ select mặt chù nít càng nạc khi mặt mang chọn ai bỏ nhưng select mở tin một cọng hai khi mơ một lỡ xe mùi nít dương khơi thà lệnh ông là bỏ dương viên thật lệnh mặt khảo nít cứ việc tâm thao hay còn tay trong buộc reference bảo dương cứ việc mình tâm thao thế là sao việc lệ mọi đài cả năng lệ mọi đáy khẳng cao lý ở miền tình này thì cả năng miền tình đấy việc miền bàn chạp cho một clip thiếp chỉ mùi là tìm mùi thì chẳng thua ấy bảo dương khó mùi ní cứ việc một clip thiếp ta chỉ mùi là khuôn viên trong buộc phần màn khẳng lớn ấy cứ việc bàn dùng một clip thiếp thế chẳng tình này hàng cầu này cứ ạt miệt chẳng bây giờ phải sập mối tiếp thiệp chỉ mùi nó ạt miến cứ miên là vía thông như kế chẳng thua vía chớp chụp nặng lệch mùi chẳng ai phò rứ có chọn ca chọn ai phò này cứ pra vía xâm rắp cùng ai xe là bỏ dưỡng miên ca prai prua bê đầy dưỡng chập tiên xe rứ có chập ô xe ở lúc hiếm lưng thua ca chọn ai phò xma rình smart hãy khi ông select lên number một nick reference bảo dân cứ tưởng ở reference dương ở trong ở việt lệ máu tê cả na dương chạm tiến cell ổn chứ không ca trong iPhone cứ chọn iPhone lực khí hãy khi chọn enter top mark khi ông ca tiền cứ dương mưa lịch lịch pì cứ việc miền lệ tê chúng pua cell po bày tỏ này cứ viên ở tại cell mùi nồng đá nhưng in thở tôi dùng chạy lưu lệnh bớt cầu việc miền thật đá ở đây để thật cứ xe đà miền bỏ hiểu xong tốt ok cứ bỏ hiểu nếu cứ chỉ mua là hết này ca chọn ai phó cứ pra pra xong rắp cùng ai xe pra pruốt nơi bây giờ dân chạp tiến ồ ok dân đừng ăn được vọt lùm hạt môi tiết này mê riêng bỏ dưỡng lùm hạt môi này cứ khi mà về chỗ mình thông là thế hai ở quay đại dương trong kẹo này nó cử dương là kẹo này rốt chùm nuốn này office supply miền là đồng lại sử này office supply đồng lại sử dụng này requirement nếu dương miền office supply miền được chia sử dụng bệnh rốt đó phần số hai requirement bỏ dưỡng miền được chia monitor rốt đó scanner office supply cứ sử dụng từ lỡ xong phía rạc nông ca giả lại ai requirement với xong đào từ lỡ ô bà co nông ca giả lại cứ ca tên chỗ ai lỡ xếp hầu ở tiết thật xếp hầu nếu cứ chỉ chùm nguồn được bảo vệ chùm nguồn office supply chùm nguồn requirement nếu cứ chỉ đồng lại được bảo vệ đồng lại mùi mùi bằng màn đồng lại được bảo office supply nên đồng lại được bảo requirement ở tiết họ đồng lại được bảo xếp hầu dương tên tầm lại môi bằng màn mỗi một bộ pram rồi rìa dương tên chùm nôn bằng màn chùm nôn đọc ta dương trao chùm này lôi bằng màn dù bán môn tơ lưu kinh đá môn tơ dương tên môi bằng màn môi mà rồi xài sấp hai dương tên chùm nôn bằng màn tên chùm nôn pram chân tầm lại sở bộ viết bằng màn dương chân rồi chân ok trao chùm này nếch nhóm nâng phòng màn dương trọc liên mà dương trọc bàn liên phòng màn hai bộ đầm lại bảo viết muối một quan pram rồi riel khi ông nâng format viết từ chia riel đầm bay format trên tờ ca select lựa cell để dựng trong format bằng top mắt cho được nâng format dùng biết tha format cell dùng biết hàng storm để sao thế riel vì admin nâng nâng currency trước khi ông vay lịch số hai khi ông đặt double quote khi ông đặt số é đầm bay đầm nang ở riel dùng vay riêng bên của bạn cứ vay sọ e mùi đôi nhóm của bạn cứ viên đường trên điện mùi nít cứ viết chia đô la dùng ai cho format sẽ làm bay format currency của bạn đưa mốt có trích lưu sinh nhà đô la nít của bạn ok vô bán ok lấy dùng chập làm kẹo này đồng bay đâu ở màu này office supply miền này sẽ phấu tính mỗi một quan pram rồi riêng hai dân tính chùm nụt đọc đồng bày kẹo nè rộng đồng lại được bảo vía
ยินสมาร์สมาร์มวยปอมรามโรยเรียลมวยมวยปอมรามโรยเรียลคนนั้นจำนวนได้ยินเต็งคือดับรู้ยินอินเทอร์คือมวยปอมรามโรยเรียลจ้องฟอร์มาตเวียเอาชอบหนึ่งเรียลโดยได้เซลยูนิตแปลงได้คือยินเตอร์ทุกการฟอร์มาตដោយសារតែយើងគិត 1,500 រៀលគុណនឹង10ឃើញ 15,000 រៀលដូច្នេះខ្ញុំសិលេចលើ cell ដែលយើងចង់ format ហើយយក format cell យក custom ជ្រើសលើ format ដែលយើងបាន format រួចហើយវានឹងមានអូខេអូខេចំពោះ requirement វិញគឺយើងធ្វើទៅលើ monitor របស់យើងទិញមួយចំនួនមួយតម្លៃ140ដុល្លារយើងទិញចំនួន5តើវាស្មើប្រមាណយើងធ្វើការកលនី1140គុណជាមួយនឹង5យើងនឹងឃើញតម្លៃរបស់វាគឺ700ដុល្លារខ្ញុំចុចអូសវាមកអូខេយល់បានត្រង់ចំណុច amount for office supply និង amount for equipment ចំពោះត្រង់ចំណុចនេះគឺ exchange rate ខ្ញុំភ្លេចបញ្ចូលអំបីមិញexchange rate 1 ដុល្លារស្មើនឹង 4,100 រៀលយើងត្រូវធ្វើការ format ទៅជារៀលខ្ញុំធ្វើការ format ទៅជារៀលដែលខ្ញុំវាយលេខ0តំណាងឲ្យលេខដែលយើងវាយចូលបន្ទាប់មកខ្ញុំចាប់ដើមដាក់រៀលហើយខ្ញុំអូខេគឺវាចេញរៀលហើយដូចបានជាយើងចាំបាច់ format រៀលយើងអាចវាយចេះបានទេ100រៀលដូចគ្នាដូចគ្នាអូខេមូលហេតុតែយើងធ្វើការ format រៀលទី1យើងអាចយកលេខនេះទៅកំណត់ជាមួយនឹងលេខដែលទីបានទី2គឺលឿនឧទាហរណ៍ថាប្រសិនបើខ្ញុំអត់បាន format ទេរៀលមួយជួរនេះយើងត្រូវវាយ15,000រៀល1500រៀល600រៀល400រៀលគឺយើងត្រូវវាយរៀលនេះរហូតតាមបើសិនយើងបាន format real យើងគ្រាន់តែវាយតម្លៃលេខចូល real យើងមិនចាំបាច់វាយចូលទេនោះវានឹង load មកដោយស្វ័យប្រវត្តិមួយទៀតគឺយើងអាចយកលេខនេះទៅធ្វើប្រមាណវិធីជាមួយនឹងលេខដទៃទៀតបានពេលណាដែលយើង format តែពេលណាដែលយើងវាយចូលការធ្វើប្រមាណវិធីវានឹង error ឧទាហរណ៍ខ្ញុំវាយលេខ3ហើយខ្ញុំវាយលេខ3ដែរមួយនេះគឺខ្ញុំអត់បាន format ទេមួយនេះគឺខ្ញុំបាន formatជាខ្ញុំដាក់ស្មើស្មើខ្ញុំយក4,100រៀលគុណជាមួយនឹង3 no value អត់មានតម្លៃចំពោះការ format វិញខ្ញុំដាក់4,100រៀលគុណនឹង3មានតម្លៃរបស់វាចេញមកគេយកបានការ format មានសារៈសំខាន់2គឺមួយគឺធ្វើឲ្យយើងវាយតន័យបានលឿនទី2គឺអាចយកលេខដែលយើង format យកទៅធ្វើប្រមាណវិធីជាមួយនឹងលេខដទៃទៀតហើយតែវាបានជានេះមិនចេញតម្លៃលេខដោយសារតែ real នេះវាមានតម្លៃកាលណា real មានតម្លៃ real ជាអក្សរ4,100ជាលេខអញ្ចឹងកាលណាអក្សរគុណជាមួយលេខគឺវាអត់មានតម្លៃទេតែប្រសិនបើយើងធ្វើការ format real នេះវាអត់មានតម្លៃទេ real នេះវាអត់មានតម្លៃទេមានតម្លៃតែលេខអញ្ចឹងវាយកលេខគុណជាមួយនឹងលេខវានឹងចេញតម្លៃលេខយើងមើលយ៉ាងម៉េចដឹងថាវាមានតម្លៃឬក៏អត់យើងមើលចុចទៅលើការ format របស់យើង4,100រៀលតែនៅក្នុង formula bar វាអត់មានចេញរៀលទេអញ្ចឹងមានន័យថា real អត់មានតម្លៃទេតែត្រង់ចំណុចយើងវាយចូលគឺ real ចេញនៅក្នុង formula bar ដែរអញ្ចឹងមានន័យថា real មានតម្លៃអូខេយល់បានចំណុចមួយទៀតដែលយើងត្រូវការរៀននោះគឺយើងរៀនតកតនឹងមេរៀនទី8របស់យើងគឺ count if ហើយនឹង sum ifអូខេមុននឹងខ្ញុំធ្វើការបូកនៅ count if ហើយនឹង sum if ខ្ញុំសូមបូកនៅតម្លៃរបស់វាសរុបជាមុនសិន total នេះមានអ្នកគេចង់បូកតម្លៃ office supply សរុបតើ office supply ដែលគេទិញទាំងអស់ហ្នឹងអស់តម្លៃប្រមាណហើយ requirement ដែលគេទិញទាំងអស់ហ្នឹងអស់តម្លៃប្រមាណអញ្ចឹងដើម្បីបូកបញ្ចូលគ្នាគឺប្រើរូបមន្តមួយឈ្មោះថា sum ហើយយើងទាញ cell ដែលយើងចង់បូកបញ្ចូលគ្នារួចចុច key enterដូចគ្នាដែរខ្ញុំស្មើ3ខ្ញុំចុចទៅលើ cell ដែលយើងចង់បូកបញ្ចូលគ្នាហើយខ្ញុំចុច key enter អូខេនេះគឺតម្លៃសរុបរបស់
office supply នេះ ជា តម្លៃ សរុប របស់ requirement ឥឡូវ ខ្ញុំ នឹង ធ្វើ ការ បូក នៅ តម្លៃ 1 បូក តម្លៃ របស់ សៀវភៅ pen ruler តើ សៀវភៅ យើង តេញ ប៉ុន្មាន ដង វា អស់ តម្លៃ ប៉ុន្មាន យើង មើល មក flat ឃើញ សៀវភៅ យើង តេញ ប៉ុន្មាន អង្គ 1 2 3 យើង តេញ លើក ទី 1 អស់ តម្លៃ ប៉ុន្មាន យើង តេញ លើក ទី 1 អស់ តម្លៃ 15,000 រៀល យើង តេញ លើក ទី 2 អស់ តម្លៃ 3,000 រៀល សរុប គឺ 18,000 រៀល យើង តេញ លើក ទី 3 អស់ តម្លៃ 6,000 រៀល អញ្ចឹង សរុប ទាំង អស់ គឺ 24,000 រៀល អូខេ យើង សាក ធ្វើ មើល small sum if រូប មុន sum if រូប មុន sum if រូប មុន tutor របស់ វា sum if រង្វង់ កញ្ចក់ range criteria sum range range គឺ ជា ជួ ឆ នៃ តន័យ ទាំង អស់ ដែល មាន ឈ្មោះ តន័យ យើង ចង់ រក នៅ ក្នុង នឹង តើ ជួ ឆ មួយ នេះ មាន ឈ្មោះ តន័យ ដែល យើង ចង់ រក នៅ ក្នុង នឹង ទេ អ្វី ដែល យើង ចង់ រក គឺ book ជួ ឆ មួយ នេះ មិន មាន ទេ អញ្ចឹង យើង ត្រូវ select លើ ជួ ឆ ណា ដែល មាន គឺ ជួ ឆ មួយ នេះ ខ្ញុំ នឹង select លើ ជួ ឆ មួយ នេះ បន្ទាប់ មក ខ្ញុំ ចុច key F4 ដើម្បី កុំ ឲ្យ cell មួយ នេះ ប្រែ ប្រួល កាល ណា ខ្ញុំ អូស cell មក ខាង ក្រោម បើសិន មក ខ្ញុំ អត់ បាន ចង់ F4 កាល ណា ខ្ញុំ ទាញ cell មក ខាង ក្រោម អា នេះ នឹង ធ្លាក់ មក ខាង ក្រោម ដូច គ្នា ធ្វើ ឲ្យ តន័យ របស់ យើង ខុស ខ្ញុំ ត្រូវ comma 1 បន្ទាប់ មក ចូល ដល់ ចំណុច criteria គឺ អ្វី ដែល យើង ចង់ រក រក អី គឺ រក សៀវភៅ យល់ បាន ចុច លើ សៀវភៅ ចង់ រក សៀវភៅ រក សៀវភៅ នៅ អ្វី នៅ តម្លៃ របស់ វា សរុប ដែល យើង តេញ ទាំង 3 លើក អញ្ចឹង ខ្ញុំ សរុប តម្លៃ របស់ វា វា នឹង ចាប់ យក តែ តម្លៃ របស់ សៀវភៅ ទេ បញ្ចូល គ្នា ក្រៅ ពី តម្លៃ របស់ សៀវភៅ គឺ វា មិន ចាប់ យក ទេ ត្រង់ ចំណុច នេះ ក៏ ខ្ញុំ ត្រូវ ចង់ F4 ដែរ កាល ណា ខ្ញុំ អត់ ចង់ F4 គឺ យើង ទាញ មក ធ្លាក់ ធ្លាក់ មក ខាង ក្រោម គឺ ខាង ក្រោម វា អត់ មាន តន័យ អី ទេ អញ្ចឹង ធ្វើ ឲ្យ តន័យ របស់ យើង រត់ ខុស អញ្ចឹង ត្រូវ ការ ចង់ F4 ដែរ បន្ទាប់ មក ខ្ញុំ បិទ ប្រមុខ កញ្ចក់ ហើយ ចុច key enter ឃើញ 24,000 រៀល ត្រូវ ខ្ញុំ ចុច អូស វា មក ខាង ក្រោម តែ ម្ដង ទូល បាន ត្រង់ តម្លៃ របស់ សៀវភៅ នេះ គឺ ជា real អញ្ចឹង ខ្ញុំ ត្រូវ ការ format វា ជា real custom ខ្ញុំ អាច ជ្រើស រក យក អ្វី ដែល យើង បាន format រួច ហើយ ហើយ ខ្ញុំ okay យើង ចង់ បដូរ វា ទៅ ជា លុយ ដុល្លារ វិញ 4,100 រៀល សំទោស 24,000 រៀល 24,000 រៀល យើង ចង់ បដូរ ទៅ ជា ដុល្លារ ស្មើ ប៉ុន្មាន ដោយ 1 ដុល្លារ ស្មើ នឹង 4,100 រៀល អញ្ចឹង យើង ដើម្បី ធ្វើ វា ទៅ ជា ដុល្លារ យើង ដាក់ ស្មើ យើង យក លុយ រៀល យើង ទាំង អស់ ចែក ជាមួយ នឹង តម្លៃ ក្នុង 1 ដុល្លារ ស្មើ នឹង 4,100 រៀល ចំពោះ 4,100 រៀល ក៏ យើង ត្រូវ ការ ចង់ F4 ដែរ កាល ណា យើង អត់ ចង់ F4 ឧទាហរណ៍ ថា ខ្ញុំ អត់ ចង់ F4 ទេ ខ្ញុំ enter ខ្ញុំ ចុច វា មក ខាង ក្រោម មួយ នេះ ត្រូវ ហើយ តែ ខ្ញុំ ចុច វា មក ខាង ក្រោម ឃើញ ថា មួយ នេះ គឺ អត់ មាន តម្លៃ ហេតុ អី មួយ នេះ គឺ យក cell cell មួយ នេះ គឺ cell C22 គុណ នឹង cell F8 គឺ ត្រឹម ត្រូវ តែ ប៉ះសិន មក ខ្ញុំ អូស មក ខាង ក្រោម គឺ វា យក cell មួយ នេះ គូន ជាមួយ នឹង cell F4 F4 គឺ អត់ មាន តន័យ អី ទេ អញ្ចឹង មាន ថា ពេល ដែល យើង អត់ ចង់ F4 គឺ ពេល ដែល យើង អូស មក គឺ វា ធ្លាក់ ទៅ តាម នឹង ដែរ ធ្វើ ឲ្យ តន័យ របស់ យើង រត់ ខុស មួយ នេះ ហើយ វៃ បាន ជា error cell F4 មួយ នេះ cell F5 cell F5 មាន តន័យ អី អត់ ទេ គឺ ជា អក្សរ អញ្ចឹង កាល ណា លេខ គុន ជាមួយ នឹង អក្សរ គឺ no value គេ យល់ បាន ចឹង ហើយ យើង ត្រូវ ធ្វើ ការ ចង cell សិន ចង cell មួយ នោះ ឲ្យ ជាប់ ចង cell គឺ គេ ប្រើ នៅ F4 គឺ ចង cell នោះ ឲ្យ ជាប់ មាន ន័យ ថា cell មួយ នេះ ក៏ ត្រូវ គុណ ជាមួយ នឹង cell មួយ នេះ cell មួយ នេះ ក៏ ត្រូវ គុណ ជាមួយ cell មួយ នេះ ចឹង cell មួយ នេះ យើង មិន ត្រូវ ឲ្យ វា ប្រែ ប្រួល ទេ អ្វី ដែល ឲ្យ ប្រែ ប្រួល គឺ យើង cell ទាំង អស់ នេះ យើង អាច ឲ្យ វា ប្រែ ប្រួល បាន ដោយ សារ តែ យើង ចង់ គុណ 1 អូខេ យល់ បានហើយ ខ្ញុំ នឹង ចុច វា មក ខាង ក្រោម ចង់ format ទៅ ជា ដុល្លារ យើង ចុច លើ សញ្ញា ដុល្លារ នេះ ឬក៏ ចូល ទៅ ក្នុង format នេះ ក៏ បាន សាច់ ទៅ ចិត្ត
Nhưng khi ta buôn bọn xong tốt bì mơn buôn bọn riêng cứ xma nâng 5.85 đô la. Đói xa đài 1 đô la xma nâng buôn bọn mở rồi riêng. Dù bán Ấy lọc khuyên châu mùi tiết cứ khôn ịp rộp chùm nguồn. Rộp chùm nguồn ở vậy tớ cứ rộp chùm nguồn sắp hầu. Miền này sắp hầu dương tênh phẩm mạng lực. Nhưng rộp mánh khuyên bay lực mình chẳng ấy. Chứ nhìn đã khôn ịp mới việc khuyên bay ấy. Ta sẽ khó cứ việc chạy nào tê. Thí à. Rút môn tu tơ là bọc hòn yếu cư rén hay nâng cổ rớt thị riêng. Sự diễn tình năng xam đá. Ta sẽ xam vi miên biệt thả xam rén nơi khoảng một mối tiệt. Tại hòn yếu cư ở miên biệt thả xam rén tê. Chẳng rén khi ông ăn bởi dồi rụi hát. Cứ chỉ chú chó này tên này thằng ớt đài miên chú mô tên này. Nhưng chọn rõ nó không nâng. Chẳng như chọn rõ chúng luôn được bỏ sập hở chẳng dân trở lại lựa chua cho nó tại miến sập hở mùi này một tóc mới dân trở cả chạy effort đọc bấy chọn xe lên ở chỗ hai khả má dưới chỗ tôi không có thể là cứ chú mua một tùm đánh này dân chọn rồi cứ sập hở hai khi chạy khi in thờ sập hở bỏ dân cứ smart bay trầm trở dân rõ mới muối phí bay. Ok, và tôi mất nhóm thuốc ca ô một rào máu chứ ca sạch. Muốn đi cả đôi khi đá, đôi nâng này khẳng lưu này đá. Ta kê rốt tờ lơ equipment vậy. Cứ rốt tờ lơ monitor, CPU, VGA, printer, scanner, hay nâng RAM vậy. Ok, thưa đôi khi này cứ chung smart sam if. Smart sum if bản tóm mắc nhóm sẽ lấy lựa rèn chua chó để mình chung tình này dân chọn rộp cứ mùi này trong môn tớ mặc rộng hát khi tôi ca chọn i4 bản tóm mắc nhóm chơi comma rất thật ra với chọn rộp cứ monitor hát khi chơi comma sum rèn cứ với đại dân chọn bố cứ bố tớ rớ đồng lại sẽ rộp robot equipment hát khi tôi ca chọn i4 đá để xa chọn ở việc prai protein nó sẽ tặng ở nâng. Chúng hai bên tổng ốc nhóm chết Inter. Hãy nhóm rộng cơ rứt khó chặt tiền vì mặt rõm. Format từ chiếc đô la nhóm chết đưa sinh hạ đô la. Khi chẳng bắt đầu với từ chiếc riêng vậy. Mùi đô la sẽ mang được buôn phòng rồi riêng. Anh chẳng dừng miên chùm nguồn. Bộn buôn rồi 30 đô la. Ta dừng trọng chẳng bắt đầu từ chiếc lùi khám ai với bàn phẩm mạng. Chẳng dừng mà lùi đô la. Côn chỉ mùi nâng. 4100 riel 4100 riel này trâu chọn i4 để xa tay group chua tiếng ổn này group xe tiếng ổn này trâu côn chỉ muốn nâng xe mùi nâng chẳng xe mùi nâng ở trực ai bị prai pru tế chẳng nhưng trâu ca chọn i4 hát khiêm check key enter viết chênh sinh nhạc tương chụp mình chết miên bình chạy thá viết chênh ổn ổn chẳng nhưng ai tin xe là viết thông mình tích thẳng bây giờ viết chênh ổn ok hát chập đám tìm vì một hàng cao máu chỉ cần sạch trong chúng ta như vì chỉ riêng tìm vì mình mang chỉ đồ lá tìm được chứ nét dưới trong ca phòng mát với ta chỉ riêng còn storm dọc riêng ok count để lâu dưới count từ lưu môn tờ ta môn tờ là bỏ dưới mình phòng mát muối pi mình là pi thì để lâu dưới sạc ra rụng môn count mới smart count if rob từ lửa môn tớ rèn chú chó đã mình chú mô tình này dân chọn rồi ai form mới cứ chọn cell khả má criteria là vậy chọn rồi cứ môn tớ hãy nhìn cho khi enter cứ smart p tâm tớ ấy tìm một rõ mắt cứ đồng lại bảo viết nâng lột đáy swipe report ok lùng hai bảo dưỡng mình phân nâng ai chú bán lùng hai bảo dưỡng cho ba mình chọn hai mê rin rồi bao dưỡng miền buôn chùm nội nắng có trao ba mình chọp đấy và số mọc con hai dưỡng ngừng cho tập khăn ông mê rin mình tọp thiết cứ mê rin tì bạm buồn ta mê rin tì bạm buồn rồi bao dưỡng nâng nghỉ dèm phía vấy ok xông rung chàm tiếng ọc nế